អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីវ័យ60ឆ្នាំហើយតែទូអងដៃស្ដាំលោកម្ចាស់បៅលោកចាន់ចាវនៅតែសង្ហាមិនទាន់មានម្ចាស់បេះដូងនៅឆ្នាំ1993រឿងបុរាណចិនតុលាការមុខដៃត្រូវបានគេពេញនិយមនៅក្នុងអាស៊ីជាពិសេសនៅកម្ពុជាក៏និយមមើលរឿងភាគមួយនេះដែរ ក្នុងចំណោមពួកគេមានតារាសម្ដែងលោកកេននីហូដែលដើរតួចាន់ចាវដែលបានរសាទចេញពីរងវងក្នុងសិល្បៈកម្សាន្តអស់រយៈពេលជាយូរឆ្នាំមកហើយលោកកេននីហូបានរស់នៅក្នុងដីគោគកំរောនឹងត្រឡប់ទៅហុងកុងវិញណាកាលពីពេលថ្មីថ្មីនេះតារារូបនេះបានថតរូបខ្លួនឯងហើយបង្ហោះទៅលើ Weibo អវ័យដែលមិនគូអោយឈ្មោះនោះ អាយុរបស់โลก60ឆ្នាំទៅហើយតែនៅតែធ្វើឲ្យអ្នកគំត្រោតកោតសរសើរពីរូបរាងរបស់โลกដោយសារតែមិនសូវមានការផ្លាស់ប្ដូរតាមពេលវេលាសម្រាប់โลกនៅតែសង្ហាដដដែលតាមការប៉ាន់ស្មានលោក கெ ននីហូមានទ្រពប្រមាណជាង100លានថ្មីថ្មីនេះរូបโลกបានវិលត្រឡប់ទៅហុងកុងវិញសម្រាប់ឆ្នាំថ្មីរូបរាងរបស់លោក கெ ននីហូ ព <lad> ុតជាមិនសមាមាត្រនឹងអាយ um ុរបស់លោកឡាយអវ័យដែលពិសេសជាងនេះទៅទៀតនោះគឺលោកមិនតរៀបការនៅឡើយទេជាឱកាសសម្រាប់នារីនារីដែលជា fan fan ចាសម្រស់របស់លោកច័ន្ទចៅមានវ័យជាង60ឆ្នាំហើយប៉ុន្តែយងឃើញថាពុតជានៅតែសង្ហាដល់ដដែលក្រွမ်းតែមានការផ្លាស់ប្ដូរបន្តិចបន្តួចពីមុនប៉ុណ្ណោះ ដែលរូបរាងរបស់លោកគឺពិតជាមិនសាកសមជាមួយនឹងអាយុ60ឆ្នាំនោះឡើយអវ័យដែលចាប់អារម្មណ៍ទៀតនោះគឺលោកមិនតាន់មានគ្រូសាស្ត្រនោះទេចា៎ហើយតេតងនឹងពរមេននេះដែរក៏សូមបិទចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា